សម្តេចតេជោហ៊ុនសែនប្រធានប្រសិទ្ធភាពបានគូបញ្ជាក់ថាទំនាក់ទំនងកម្ពុជាចិនដែលជាទំនាក់ទំនងប្រវត្តិសាស្ត្រយូរអង្វែងបានរីកចម្រើនរហូតដល់កម្រិតដែលមិនអាចបំបែកបានការគូបញ្ជាក់បែបនេះរបស់សម្តេចតេជោហ៊ុនសែនបានធ្វើឡើងក្នុងឱកាសដែលសម្តេចអនុញ្ញាតឲ្យលោកវ៉ាងវិនធានអัยការរដ្ឋទូតចិនប្រចាំនៅកម្ពុជាចូលជួបសម្ដែងការគួរសមនិងជម្រាបលានៅវិមានប្រសិទ្ធភាពនាព្រឹកថ្ងៃទី27ខែឧសភាឆ្នាំ2024សម្តេចតេជោហ៊ុនសែនប្រធានប្រសិទ្ធភាពនៅថ្ងៃទី27ខែឧសភាឆ្នាំ2024បានគូបញ្ជាក់ថាទំនាក់ទំនងកម្ពុជាចិនដែលជាទំនាក់ទំនងប្រវត្តិសាស្ត្រយូរអង្វែងបានរីកចម្រើនរហូតដល់កម្រិតដែលមិនអាចបំបែកបានការគូបញ្ជាក់បែបនេះធ្វើឡើងក្នុងឱកាសដែលសម្តេចតេជោហ៊ុនសែនអនុញ្ញាតឲ្យលោកវ៉ាងវិនធានឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាចូលជួបសម្ដែងការគួរសមនិងជម្រាបលានៅវិមានប្រសិទ្ធភាពនាព្រឹកថ្ងៃទី27ខែឧសភាឆ្នាំ2024សម្តេចតេជោហ៊ុនសែនបានដឹងទៀតថាទំនាក់ទំនងនេះស័ក្តិសមនឹងគុណតម្លៃនៃការជឿទុកចិត្តគ្នាជាពិសេសទំនុកចិត្តខាងនយោបាយជំនួយរបស់ប្រទេសចិនដល់ប្រទេសកម្ពុជាមិនត្រឹមតែជួយអភិវឌ្ឍសង្គមសេដ្ឋកិច្ចប៉ុណ្ណោះទេតែថែមទាំងជួយពង្រឹងឯករាជ្យភាពខាងនយោបាយរបស់កម្ពុជាទៀតផងសម្តេចតេជោហ៊ុនសែនបានបញ្ជាក់សារជាថ្មីថាទោះមានការផ្លាស់ប្តូរនាយករដ្ឋមន្ត្រីនិងគណៈរដ្ឋមន្ត្រីនៅកម្ពុជាក៏ដោយក៏ពុំមានការផ្លាស់ប្តូរគោលជំហរក្នុងទំនាក់ទំនងកម្ពុជាជាមួយចិននោះឡើយនឹងជូនពរមិត្តភាពកម្ពុជាចិនឋិតថេរជាអមតៈតកតងទៅនឹងកិច្ចសហប្រតិបត្តិការទប់ស្កាត់ជំងឺកូវីដ -19 សម្តេចតេជោហ៊ុនសែនបានសម្ដែងនូវការអរគុណចំពោះមិត្តចិនដែលធ្វើឲ្យកម្ពុជាអាចទប់ទល់នឹងជំងឺនេះបានប្រកបដោយភាពជោគជ័យសម្តេចតេជោក៏បានកោតសរសើរលោកឯកអគ្គរដ្ឋទូតដែលបានជួយដល់កម្ពុជាក្នុងការប្រយុទ្ធប្រឆាំងកូវីដ -19 កន្លងទៅនេះសម្តេចតេជោប្រធានប្រសិទ្ធិបានសូមឲ្យលោកពំនាំនៅការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្តេចតកាន់ប្រធានាធិបតីចិនស៊ីជីនពីងនាយករដ្ឋមន្ត្រីលីឈៀងនិងថ្នាក់ដឹកនាំចិនដទៃទៀតនិងសូមជូនពរលោកមានសុខភាពល្អបន្តនៅភាពជោគជ័យជាបន្តបន្តទៀតនិងសង្ឃឹមថាលោកនឹងត្រឡប់មកប្រទេសកម្ពុជានិងមានវត្តមាននៅកម្ពុជាពេលខាងមុខលោកវ៉ាងវិនធានក៏បានពំនាំនៅការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់លោកប្រធានាធិបតីស៊ីជីនពីងលោកនាយករដ្ឋមន្ត្រីលីឈៀងជូនសម្ដេចតេជោលោកក៏បានសម្ដែងការអបអរសាទរចំពោះជោគជ័យយ៉ាងត្រចះត្រចង់នៃការបោះឆ្នោតបន្តបន្ទាប់របស់គណបកប្រជាជនកម្ពុជាជាពិសេសការបោះឆ្នោតជ្រើសរើសសមាជិកប្រសិទ្ធភាពនាខែកុម្ភៈកន្លងមកដែលជាសក្ខីភាពនៃការទុកចិត្តរបស់ប្រជាជនកម្ពុជាចំពោះការដឹកនាំរបស់គណបកប្រជាជនកម្ពុជាលោកវ៉ាងវិនធានបានសង្កត់ធ្ងន់ថាចិននិងកម្ពុជាគឺជាមិត្តប្រពៃណីនិងមិត្តដាច់ថែបលោកមានកិត្តិយសបំផុតក្នុងជីវិតរបស់លោកដែលបានធ្វើជាឯកអគ្គរដ្ឋទូតប្រចាំនៅកម្ពុជានិងត្រូវបានផ្ដល់ឱកាសឲ្យចូលរួមលើកកម្ពស់ទំនាក់ទំនងចិនកម្ពុជានិងចូលរួមព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រជាច្រើននៅកម្ពុជាបរិយមេកុងឡេនផ្ដល់ជូនដល់អស្ចារ្យឈ្នះសាច់ប្រាក់បញ្ចុះតម្លៃរហូតដល់40,000 ដុល្លារ